មុនឬស្នាមក៏មិនខ្វល់ Foam Pimple Perfect Care មានប្រសិទ្ធភាពខ្ពស់ស័ក្តិសមសម្រាប់ស្បែកមុខគ្រប់ប្រភេទដែលចម្រាញ់ចេញពីដើមតែដើមសូម៉ាកណូលៀខាមេលានិងសារធាតុចិញ្ចឹមជាច្រើនក្នុងការបំបាត់មុនកម្ចាត់ជាតិខ្លាំងធ្វើឲ្យមុខស្រស់ថ្លានិងរក្សាសំណើមលើផ្ទៃមុខជាពិសេសជ្រាបចូលស្បែកមុខឆាប់រហ័សនិងធ្វើឲ្យក្មេងជំវ័យក្នុងរយៈពេលខ្លីនឹកស្មានមិនដល់រឿងកាត់មុនលើមុខលែងបារម្ភទៀតហើយស្បែកមុខគ្មានមុនសមករលោងឬថ្លាដូចបំណង